Hello everyone welcome back តោះថ្ងៃនេះយើងមើលប្រយោគអង់គ្លេសថ្មីបន្តទៀតណាហើយមុននឹងមើលប្រយោគរបស់យើងសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងអរគុណច្រើនយើងចូលមើលប្រយោគទាំងអស់គ្នា This work is not suitable for you. This work is not suitable for you. ការងារនេះមិនសមនឹងអ្នកទេ I can't wait any longer. I can't wait any longer. ខ្ញុំមិនអាចរងចាំទៀតទេ Slow down. Slow down. បន្ថយល្បឿន I love to play video games. I love to play video games. ខ្ញុំចូលចិត្តលេងវីដេអូហ្គេម I'm good. I'm good. ខ្ញុំសុខសប្បាយ Talk to you tomorrow. Talk to you tomorrow. និយាយជាមួយអ្នកនៅថ្ងៃស្អែក I could see through the mirror. I could see through the mirror. ខ្ញុំអាចមើលឃើញតាមរយៈបញ្ហានេះ Are you fooling me? Are you fooling me? តើអ្នកកំពុងបញ្ឆោតខ្ញុំមែនទេតើអ្នកកំពុងតែនិយាយកុហកខ្ញុំមែនទេពាក្យ fool ហ្នឹងយើងមានន័យច្រើនថាកុហកបញ្ឆោត Glad to meet you. Glad to meet you. រីករាយដែលបានជួបអ្នក Hurry up. Hurry up. ប្រញាប់ឡើង Is everything okay? Is everything okay? តើគ្រប់យ៉ាងមិនអីទេមែនទេ What time does the next train leave? What time does the next train leave? តើរថភ្លើងបន្ទាប់ចេញនៅម៉ោងប៉ុន្មាន He is still not well. He is still not well. គាត់នៅមិនទាន់ជាសះស្បើយទេ What are you up to? What are you up to? តើអ្នកយ៉ាងម៉េចហើយ Fetch water from the well. Fetch water from the well. ដងទឹកពីអណ្ដូង ពាក្យ fetch ពាក្យហ្នឹងបានន័យថាយើងទៅពីកន្លែងដែលយើងនៅហ្នឹងដើរទៅកន្លែងមួយដែលយើងត្រូវទៅហ្នឹងហើយត្រឡប់ទៅយកអីមួយនៅកន្លែងហ្នឹងត្រឡប់មកវិញយើងប្រើពាក្យ fetch. Fetch water from the well. ដងទឹកពីអណ្ដូង How can I help you? How can I help you? តើខ្ញុំអាចជួយអ្នកដោយរបៀបណា What are your hobbies? What are your hobbies? តើអ្នកចូលចិត្តអ្វី hobby នេះបានន័យថាទម្លាប់អ្វីមួយដែលយើងចូលចិត្តធ្វើអញ្ចឹងដូចជាការស្ដាប់ចម្រៀងការលេងកីឡាអីចឹងណាអាហ្នឹងជា hobbies របស់យើង I apologize. I apologize. ខ្ញុំសុំទោស It has rained excessively today. It has rained excessively today. ថ្ងៃនេះភ្លៀងធ្លាក់ខ្លាំង Could you give me some money? Could you give me some money? តើអ្នកអាចឲ្យលុយខ្ញុំខ្លះបានទេ What's the weather like? What's the weather like? អាកាសធាតុថ្ងៃនេះយ៉ាងម៉េចដែរ You are going too fast. You are going too fast. អ្នកទៅលឿនពេកហើយ It's a good beginning. It's a good beginning. វាគឺជាការចាប់ផ្ដើមដ៏ល្អ This is your update version. This is your update version. នេះគឺជាកំណែបច្ចុប្បន្នរបស់អ្នក
How much is it How much is it តើវាតម្លៃប៉ុន្មាន He is serving his own ends He is serving his own end គាត់ធ្វើអ្វីៗដល់ខ្លួនឯង I feel sad about your loss I feel sad about your loss ខ្ញុំសោកស្ដាយចំពោះការបាត់បង់របស់អ្នកអានេះន័យមួយទៀតដូចជាការចូលរួមរំលែកទុក្ខដូចជាគ្រូសាគាត់មាននរណាស្លាប់ចែកឋានអីចឹងណាយើងក៏អាចប្រើពាក្យថា I feel sad about your loss ឬក៏យើងនិយាយថា I'm sorry about your loss ចឹងទៅចូលរួមរំលែកទុក្ខចឹងទៅចូលរួមសោកស្ដាយចំពោះការបាត់បង់ Oh I am sorry I have got a bit late Oh I am sorry I have got a bit late អូខ្ញុំសុំទោសខ្ញុំមកយឺតបន្តិចហើយ Of course ប្រកាសណាស់ហើយ Just shut up for a minute Just shut up for a minute បិទមាត់មួយនាទីមកបានន័យថាយើងធុញឬក៏មូម៉ៅអញ្ចឹងណានិយាយច្រើនអញ្ចឹងយើងប្រាប់ឲ្យគេឈប់និយាយ Shut up for a minute Just shut up for a minute She accused me She accused me គាត់ជេរខ្ញុំ Will you now beat him to death Will you now beat him to death តើអ្នកនឹងវាយគាត់ដល់ស្លាប់មែនទេ Where did you get it Where did you get it តើអ្នកបានវាមកពីណា Speak what is true Speak what is true និយាយអ្វីដែលជាការពិត I do not want to know anything I do not want to know anything ខ្ញុំមិនចង់ដឹងអ្វីទាំងអស់ How long will you stay How long will you stay តើអ្នកនឹងស្នាក់នៅយូរប៉ុណ្ណា